ព្រឹត្តិការណ៍ដែលកើតឡើងនៅក្នុងសង្គមនៅព័ត៌មានដំបូងនេះគឺយើងនិយាយអំពីវត្តមានរបស់សម្ដេចតេជោហ៊ុនសែនបាទនាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលដែលទើបតែធ្វើដំណើរត្រឡប់មកពីប្រជុំកម្ពុជាអាស៊ាននៅប្រទេសថៃគឺមកដល់ព្រមយប់មិញហ្នឹងគឺសម្ដេចតេជោលោកបានអញ្ជើញទៅត្រួតពិនិត្យដឹកនាំការស្រាវជ្រាវរករោជនរងគ្រោះដែលស្ថិតនៅក្រោមគំនរអគារបាក់បែកនៅខេត្តព្រះសីហនុហើយមកដល់ពេលនេះតាមយើងដឹងតាមខ្ញុំដឹងគឺសម្ដេចលោកកំពុងនៅខេត្តព្រះសីហនុនៅឡើយដើម្បីត្រួតពិនិត្យដើម្បីតាមដានរុករកជនរងគ្រោះបន្តទៀតនៅខេត្តព្រះសីហនុហើយរឿងដែលវិវត្តថ្មីដែលបងប្អូនយើងបានដឹងបានឃើញនោះគឺថាក្រោយពីមានឧបទ្ទហេតុនេះកើតឡើងគឺអាយដាមយុនមីនដែលជាអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុបានសម្រេចចិត្តសុំលាលែងពីតំណែងជាអភិបាលខេត្តដោយដាក់លិខិតស្នើទៅសម្ដេចតេជោហើយសម្ដេចតេជោលោកក៏បានឯកភាពឲ្យលាលែងបាទហើយឥឡូវនេះគឺព័ត៌មានជាផ្លូវការហើយបាទគឺអាយដាមគួចចម្រើនអភិបាលខេត្តកំពង់ចាមនឹងត្រូវទៅកាន់តំណែងជាអភិបាលខេត្តព្រះសីហនុជំនួសអាយដាមយុនមីនដែលត្រូវផ្ទេរមកនៅក្រសួងមហាផ្ទៃហើយក្នុងនោះគឺអាយដាមអ៊ុនចិនដាអ៊ុនចិនដាអភិបាលខេត្តព្រះវិហារមកជំនួសអាយដាមគួចចម្រើននៅខេត្តកំពង់ចាមហើយនឹងអាយដាមជាអភិបាលរងខេត្តសរៀងគឺអាយដាមប្រាក់សវណ្ណទៅកាន់ជាអភិបាលខេត្តព្រះវិហារបាទនេះជាព័ត៌មានដែលបងប្អូននៅក្នុងបណ្ដាញសង្គម Facebook យើងក៏បានជ្រាបហើយមកចំនួនទៀតបានជ្រាបហើយខ្ញុំ live នេះគឺជម្រាបជូនដើម្បីបានជ្រាបទាំងអស់គ្នាឥឡូវនេះយើងអត់មានអីក្រៅពីនាំគ្នាបួងសួងបន់ស្រន់ថាធ្វើយ៉ាងណាឲ្យជនរងគ្រោះដែលស្ថិតនៅក្រោមគំនរបបែកនោះបន្តនៅរស់រានមានជីវិតសូមឲ្យពួកគេបានសេចក្តីសុខបាទហើយក្រុមក៏ជូនពរដល់ក្រុមរុករកទាំងអស់ដែលគ្មានពេលសម្រាកបាទតាំងពីថ្ងៃទី22រហូតមកដល់ថ្ងៃនេះគឺ3ថ្ងៃហើយពីយប់3ថ្ងៃហើយនៅតែបន្តរុករកទាំងការនឿយហត់បាទអញ្ចឹងសូមជូនពរឲ្យក្រុមការងារទាំងអស់ឲ្យទទួលបានជោគជ័យនៅក្នុងការងារនេះនេះជារឿងទី1ខ្ញុំសង្ខេបផ្លីប៉ុណ្ណឹងហើយរឿងទី2គឺករណីខាត់ខ្លួនអង្ញាសុកប៊ុនរួមទាំងចៅសង្កាត់រងក៏ដូចជាសមាជិកក្រុមអក្សរសង្កាត់នៅសង្កាត់នៅក្រុងវងសោមសង្កាត់ចុងមាត់ខ្ញុំសង្កាត់កោះរុង
បាទសង្កាត់កោះរុងឥឡូវហ្នឹងមន្ត្រីសង្កាត់តាំងចៅសង្កាត់ចៅសង្កាត់រងក្រមសាសង្កាត់ហ្នឹងសរុប5នាក់រួមទាំងអង្គញាសុកបុនផងត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយចាប់គាត់ខ្លួនបញ្ជូនទៅតុលាការពីបទក្លែងបន្លំឯកសារយកដីរដ្ឋបាទឥឡូវនេះតុលាការសម្រេចឃុំខ្លួនដាក់នៅក្នុងពន្ធនាគារជាបណ្ដោះអាសន្នដើម្បីរងចាំការស៊ើបអង្កេតដើម្បីរងចាំការស៊ើបអង្កេតនេះគឺជាការចំណាត់ការផ្លូវច្បាប់ចំពោះអង្គញាដែលមានលុយណាមានលុយមានអំណាចរំលោភបំពានអំណាចដែលយកដីរដ្ឋឥឡូវនេះគឺអង្គភាពប្រឆាំងអំពើពុករលួយស្រាវជ្រាវរកឃើញគឺបញ្ជូនចាប់ខ្លួនបញ្ជូនទៅតុលាការបាទនេះជាព័ត៌មានទី2ហើយព័ត៌មានទី3នេះគឺពាក់ព័ន្ធនឹងរឿងខ្ញុំខ្ញុំចង់បកស្រាយបន្តិចដោយសារបើមិនបកស្រាយទេធ្វើឲ្យបងប្អូនមានការយល់ច្រឡំនៅថ្ងៃទី18ខ្ញុំឃើញខ្ញុំទើបតែដឹងប្អូនសានប៊ុនធឿនគាត់យកវីដេអូចាស់កន្លងមកហ្នឹងមុនខ្ញុំមានរឿងបាទប្រហែលខែហ្នឹងខ្ញុំធ្លាប់ទៅច្រៀងការ៉ាអូខេមួយគាត់ដល់អញ្ចឹងថតជាវីដេអូអាហ្នឹងរូបមុនទេវីដេអូចាស់ទេស្រាប់តែខ្ញុំអត់ដឹងប្រហែលថ្ងៃខ្ញុំចេញពីពន្ធនាគារថ្ងៃ18នេះឃើញគាត់យកវីដេអូហ្នឹងមកឡាយហើយទៅផលបងប្អូនអ្នកទស្សនាអ្នកមើលទាំងអស់ថាខ្ញុំចេញពីគុកមកទៅច្រៀងការ៉ាអូខេមួយគាត់បាទនេះគឺជាមិនដឹងថាគាត់មានចេតនាចង់បានឡាយចង់បានវីយូឬចង់បានការគ្រប់គ្រងបែបណាទេតែខ្ញុំមើលឃើញថានោះគឺជាកំណត់ទុច្ចរិតអាក្រក់ចំណុចទុច្ចរិតអាក្រក់ហ្មងមានន័យថាខ្ញុំចេញពីពន្ធនាគារមកមិនទាន់បានមកដល់ផ្ទះផងបែរជាទៅច្រៀងការ៉ាអូខេជាមួយសានប៊ុនធឿនតើសានប៊ុនធឿនមានតម្លៃដល់ថ្នាក់ហ្នឹងដែលខ្ញុំត្រូវចេញពីគុកមកត្រូវគាត់ទៅជួបសានប៊ុនធឿនច្រៀងការ៉ាអូខេរឿងនេះព័ត៌មាននេះជាព័ត៌មានមិនពិតវីដេអូហ្នឹងជាវីដេអូคล้ายๆមិនមែនវីដេអូคล้ายๆវីដេអូពិតប៉ុន្តែមុនដែលខ្ញុំមានបញ្ហាទៅទៀតបាទមុនដែលខ្ញុំមានបញ្ហាទៅទៀតអញ្ចឹងពេលខ្ញុំចេញមកនេះគឺខ្ញុំមកផ្ទះខ្ញុំនៅសម្រាប់ផ្ទះខ្ញុំជួបជុំក្រុមគ្រួសារខ្ញុំយកពេលវេលានៅជាមួយប្រពន្ធកូនខ្ញុំចៅខ្ញុំអត់មានពេលណាទៅប៉ោឡែច្រៀងក្រៅអូខេអីនៅក្នុងទេបាទនៅក្នុងទេអញ្ចឹងការយកវីដេអូចាស់ហើយមកឡាយវីដេអូភូតផលគេថាខ្ញុំចេញពីពន្ធនាគារមកទៅច្រៀងក្រៅអូខេមួយគាត់អីនេះអានឹងគឺជាអង្គើបោកប្រាស់មួយបោកប្រាស់អ្នកមើលបោកប្រាស់អ្នកគ្រប់គ្រងបាទហើយក៏មានឯកឧត្តមលោកជំទាវមួយចំនួនទូរស័ព្ទមកខ្ញុំថាអេបណ្ណាឯងចេញមកភ្លាមទៅច្រៀងក្រៅអូខេមួយសានមិនធឿនខ្ញុំថាអត់ទេជាពាក្យមិនពិតគឺនេះគេមានកំណត់ទុច្ចរិតដើម្បីឲ្យថ្នាក់ដឹកនាំខាងលើអីគេវាយតម្លៃមកថាខ្ញុំទៅច្រៀងក្រៅអូខេឌឺថ្នាក់ដឹកនាំអីចឹងទៅអានេះគឺថាអត់មានកំណត់ល្អទេចឹងទេខ្ញុំមិនប្រកាន់អីគាត់ទេតែខ្ញុំគ្រាន់តែចង់បំភ្លឺទៅដល់បងប្អូនអ្នកដែលតាមដានមើលព័ត៌មាននៅតាមរែង page Facebook ហ្នឹងបោះសានប៊ុនធឿនហ្នឹងសូមឲ្យយល់ឲ្យជ្រាបថាវីដេអូថ្ងៃ18ហ្នឹងមិនមែនជាវីដេអូដែលខ្ញុំទៅច្រៀងជាមួយគាត់ទេគឺជាវីដេអូចាស់ដែលគាត់យកមកចាក់ឡើងវិញបាទយកចាក់មកឡើងវិញដូច្នេះគាត់ចាក់ក្នុងកំណត់គាត់អាម៉េចអត់ដឹងទេប៉ុន្តែខ្ញុំគ្រាន់តែយល់ថានេះគឺជាការបោកប្រាស់អ្នកគ្រប់គ្រងបោកប្រាស់អ្នកចូលទស្សនាបាទ
ចឹងទេឲ្យបងប្អូនទាំងអស់ជ្រាបកុំឲ្យមានការជឿទៅលើអារែងវីដេអូចាស់នោះបាទខ្ញុំមិនចាត់វិធានការច្បាប់ចំពោះគាត់ដែលយកវីដេអូហ្នឹងទេខ្ញុំគ្រាន់តែចង់ជម្រាបទៅដល់អ្នកគ្រប់គ្រងសូមមេត្តាកុំយល់ច្រឡំហើយក៏ចង់ជម្រាបជូនអាយដាមលោកជំទាវមួយចំនួនដែលទូរស័ព្ទមកខ្ញុំហ្នឹងខ្ញុំទើបភ្ញាក់អដែងថ្ងៃមិញគេទេមកថាចេញមកទៅបាយទៅទឹកអីទៅក្រៅអូខេទៅអីជាមួយសានមន្ទឿនខ្ញុំថាអត់មានទេអត់មានទេនោះគឺជាការភូតកុហកការបោកប្រាស់មិនដឹងថាសានមន្ទឿនគេមានចេតនាអីទេបាទគេយកវីដេអូខ្ញុំទៅផុសយកវីដេអូចាស់ទៅផុសហើយផលអ្នកមើលថាថ្ងៃ18ដល់ខ្ញុំចេញពីពន្ធនាគារមកទៅជួបគាត់គាត់ទៅសេគាត់អីនៅក្នុងប៉ុន្តែខ្ញុំឃើញនោះជាការបោកប្រាស់ទេបាទអញ្ចឹងទេខ្ញុំសូមបកស្រាយជម្រាបទៅដល់បងប្អូនទាំងអស់កុំឲ្យមានការយល់ច្រឡំកុំឲ្យមានការយល់ច្រឡំបាទហើយរឿងមួយទៀតខ្ញុំក៏សូមអភ័យទោសចំពោះបងប្អូនមិត្តភ័ក្តិទាំងអស់ដែលមានមនោចេតនាស្រឡាញ់រាប់អានខ្ញុំហើយនៅពេលដែលខ្ញុំនៅក្នុងពន្ធនាគារគឺបងប្អូនច្រើនណាស់ចង់ទៅជួបខ្ញុំប៉ុន្តែខ្ញុំមិនជួបខ្ញុំមិនឲ្យជួបក្នុងន័យដែលខ្ញុំមិនឲ្យជួបនេះគឺដោយសារតែខ្ញុំមានមូលហេតុរបស់ខ្ញុំទី1ខ្ញុំគិតអំពីសុវត្ថិភាពជៀសវាងហើយណាមួយជៀសវាងនៅការជួបច្រើននិយាយចេញផ្សាយព័ត៌មានមកក្រៅក៏វាច្រើនដូច្នេះធ្វើឲ្យមនុស្សមួយចំនួនអត្ថាធិប្បាយយ៉ាងនេះអត្ថាធិប្បាយយ៉ាងនោះវាធ្វើឲ្យខ្ញុំដែលនៅក្នុងនោះស្រាប់វាកាន់តែមានរឿងវែងឆ្ងាយអញ្ចឹងហើយបានខ្ញុំព្យាយាមអត់ធ្មត់មិនជួបបងប្អូនទាំងអស់នឹងរឿងមួយរឿងមួយទៀតមិនជួបដោយសារអីខ្លាចជន់ឆក់ឱកាសខលខូចមួយចំនួនដល់តួសម្ដែងជាអ្នកស្រឡាញ់ខ្ញុំជាអ្នកអាណិតខ្ញុំទៅអាចយកមហោបមហាយកមកឲ្យខ្ញុំនៅពន្ធនាគារលួចប្រកបដាក់ថ្នាំពុលថ្នាំអីទៅអាហ្នឹងវាជាចំណុចមួយគ្រោះថ្នាក់ដល់ខ្ញុំអញ្ចឹងហើយបានខ្ញុំបិទគឺថាពេលដែលខ្ញុំមានបញ្ហាជាប់ពន្ធនាគារគឺខ្ញុំបិទទាំងអស់អត់ឲ្យណាជួបក្រៅតែពីប្រពន្ធកូនដាច់ខាតអត់ទទួលជួបទាំងអស់នេះដោយសារអីយើងគិតពីសុវត្ថិភាពយើងខ្លាចមានជនខិលខូចណាមួយសម្ដែងថាជាអ្នកស្រឡាញ់ខ្ញុំហើយចូលទៅសួរសុខទុក្ខខ្ញុំយកមហូបយកមហាយកផ្លែឈើអីប្រកបថ្នាំពុលថ្នាំអីមកអាហ្នឹងយើងគ្រោះថ្នាក់បណ្ដោយអញ្ចឹងហើយបានខ្ញុំមិនឲ្យបងប្អូនជួបនោះមិនមែនថាខ្ញុំឆ្មើងឆ្មៃរឿងបបៃរឹកឬកិច្ចវេះឲ្យបងប្អូនទេគឺព្រោះតែហេតុផលសុវត្ថិភាពនេះឯងបាទហេតុផលសុវត្ថិភាពនេះឯងហើយមួយទៀតនោះគឺហេតុផលចង់រក្សាភាពស្ងៀមស្ងាត់មិនចង់ឲ្យបងប្អូនទាំងអស់មានការជួបជុំទៅជួបច្រើនទៅវាអាចមានព័ត៌មានចេញទៅក្រៅវាច្រើនជួបទៅជួនកាលខ្ញុំអត់និយាយអីផងបងប្អូនខ្លះចេញមកទៅនិយាយអញ្ចេះទៅនិយាយអញ្ចោះអញ្ចឹងទៅវាបញ្ជាក់នៅការផ្សព្វផ្សាយព័ត៌មានផ្សេងៗដែលធ្វើឲ្យមានការយល់ច្រឡំបាទនេះជាអ្វីដែលខ្ញុំចង់ជម្រាបតែប៉ុណ្្នឹងពីព្រោះមានបងប្អូនខ្លះថាខ្ញុំគេខំទៅជួបគេខំទៅដល់ពន្ធនាគារហើយខ្ញុំអត់ចាញ់ជួបទៀតហើយខ្ញុំថាមូលហេតុដែលខ្ញុំអត់ចាញ់ទៅជួបគឺខ្ញុំមានហេតុផលនឹងឯងហេតុផលនឹងឯងបាទគឺគិតសុវត្ថិភាពខ្លួនឯងបាទសុវត្ថិភាពខ្លួនឯងបាទលើរឿងចាប់សពគ្រប់អស់ហើយហើយមានបងប្អូនខ្លះនៅបន្តសួរខ្ញុំថាម៉េចអីចាញ់មកនៅនិយាយដូចមុនទេនៅបន្តការងារមនុស្សធម៌ការងារសង្គមឯដូចមុនខ្ញុំថានៅដដែល
តែគាត់ថាមួយរយៈនេះគឺខ្ញុំនៅដោយសារតែយើងទើបតែនឹងចេញពីពន្ធនាគារអញ្ចឹងខ្ញុំត្រូវការពេលវេលាសម្រាកខ្ញុំត្រូវមើលសុខភាពខ្ញុំឡើងវិញខ្ញុំត្រូវការឆែកសុខភាពខ្ញុំត្រូវការដើរទៅនេះទៅនោះកំសាន្តនិយាយចំចំណាយពេលវេលាសម្រាប់ខ្លួនឯងខ្លះបាទហើយមិនយូរមិនឆាប់ខ្ញុំនឹងត្រឡប់មកជួបបងប្អូនធ្វើការបម្រើបងប្អូនជួយដោះស្រាយបញ្ហាផ្សេងៗជាមួយបងប្អូនបន្តទៅទៀតដោយមិនឈប់ដោយមិនរាថយទេដោយមិនរាថយទេព្រោះយើងធ្វើខុសយើងបានទទួលកំហុសយើងបានចាត់ធានការផ្លូវច្បាប់អីចាប់សពគ្រប់អស់ហើយយើងទទួលទណ្ឌកម្មយើងទទួលអីហើយអស់ហើយអញ្ចឹងយើងកែធ្វើយ៉ាងណាកុំឲ្យយើងខុសទៀតហើយយើងបន្តការងាររបស់យើងតទៅមុខទៀតអាហ្នឹងអត់មានអីអត់មានអីជាឧបសគ្គអត់មានអីរារាំងអត់មានអីដាក់សម្ពាធអីមកលើយើងទេបាទហើយក៏គ្មានការហាមឃាត់ពីថ្នាក់ដឹកនាំណាមិនឲ្យយើងបន្តការងារទៅមុខទៀតដែរបាទគឺនៅបន្តដដែលតដដែលអញ្ចឹងយប់នេះខ្ញុំសូមជួបបងប្អូនតែប៉ុណ្្នឹងទេអត់មាននិយាយអីច្រើនទេអ្វីដែលសំខាន់ចង់ឲ្យបងប្អូនយល់ថាងចេញពីគុកមកចេញពីពន្ធនាគារមកអត់មកផ្ទះទេតែច្រៀងក្រៅអូខេអាហ្នឹងគឺស្ទើរតែពួកបោកប្រាស់បាទពួកឆក់ឱកាសចង់បានឡៃចង់បានគេវិយូមើលច្រើនបាទអញ្ចឹងហើយខ្ញុំសូមផ្ដាំទៅថាអ្នកដែលមានគំនិតទុច្ចរិតគេធ្វើអីធ្វើចោះប៉ុន្តែរឿងនេះមិនធ្ងន់ធ្ងរទេបើសិនជាមានធ្ងន់ធ្ងរខ្ញុំប្រដងផ្លូវច្បាប់ខ្ញុំចាត់ធានការផ្លូវច្បាប់ឥឡូវនេះខ្ញុំចង់ជម្រាបបងប្អូនទាំងអស់ថាគ្រប់ការវាយប្រហារមកលើខ្ញុំពីអ្នកនេះពីអ្នកនោះដែលគ្មានមូលដ្ឋានគឺខ្ញុំអត់ឆ្លើយឆ្លងតាម Facebook ដូចកន្លងមកទេមុនខ្ញុំមានមុនខ្ញុំជាប់ពន្ធនាគារមុនខ្ញុំជួបគ្រោះថ្នាក់ជួបបញ្ហាគឺដោយសារតែខ្ញុំមានកំហុសមួយគឺខ្ញុំឆេវឆាវហើយខ្ញុំទៅឆ្លើយឆ្លងជាមួយគេដល់ឆ្លើយឆ្លងយូរយូរទៅវារៀលដាលទៅលេចទៅកើតចឹងទៅបកឲ្យវាមានបញ្ហាអញ្ចឹងហើយចាប់ពីថ្ងៃនេះតទៅគឺខ្ញុំមិនឆ្លើយឆ្លងគ្រប់ការវាយប្រហារពីអ្នកនេះឬអ្នកនោះទាំងអស់បើសិនជាគេវាយប្រហារខ្ញុំគ្មានមូលដ្ឋានគ្មានឯកសារគ្មានភស្តុតាងត្រឹមត្រូវគឺខ្ញុំរៀបចំឯកសារប្តឹងទៅតុលាការតែម្ដងដោយមិនចាំបាច់ឆ្លើយឆ្លងគ្នានៅលើបណ្ដាញសង្គម Facebook ទៀតទេបាទទៀតទេអ្នកណាវាយប្រហារខ្ញុំអ្នកណាជេរខ្ញុំអ្នកណារិះគន់ខ្ញុំរិះចោលខ្ញុំទទួលយកទាំងអស់ឲ្យតែខ្ញុំខុសឲ្យតែខ្ញុំធ្វើអ្វីមិនត្រឹមត្រូវរិះគន់មកខ្ញុំទទួលយកដើម្បីធ្វើការកែលម្អតែបើវាយប្រហារខ្ញុំដោយគ្មានមូលដ្ឋានពិតប្រាកដដែលនិយាយលៀបពណ៌និយាយមូលបង្កាច់អីផ្សេងៗគ្មានភស្តុតាងគឺអាហ្នឹងខ្ញុំចាត់វិធានការផ្លូវច្បាប់តែម្ដងដោយមិនឆ្លើយឆ្លងតាមបណ្ដាញសង្គម Facebook ដូចមុនទៀតទេគឺយើងយកច្បាប់ធ្វើជាមូលដ្ឋានដើម្បីតតាំងគ្នាយើងមិនយក Facebook ដើម្បីធ្វើការឆ្លើយឆ្លងគ្នាទេដើម្បីឆ្លើយឆ្លងគ្នាទេព្រោះកាលណាយើងឆ្លើយឆ្លងគ្នាតាម Facebook វាធ្វើឲ្យរីករាលដាលទៅប៉ះពាល់អ្នកនេះប៉ះពាល់អ្នកនោះព្រោះពេលហ្នឹងពេលខ្លះយើងខឹងយើងនិយាយតាមកំហឹងអញ្ចឹង75ថ្ងៃដែលខ្ញុំនៅពន្ធនាគារគឺខ្ញុំរៀនអត់ធ្មត់ខ្ញុំរៀនប្រើអារម្មណ៍រៀនកែកំហុសរៀនកែអត្តចរិតរបស់ខ្ញុំដែលឆាវឆាវហ្នឹងគឺឲ្យមកនៅភាពស្ងាត់ស្ងៀមវិញចង់ណាណាជេណាបចោលគឺយើងអត់តទាំងអស់អត់តទាំងអស់បើយើងមិនពេញចិត្តគឺយើងបានចោលតែម្ដងយើងប្លុកចោលតែម្ដងគឺយើងអត់ទៅឆ្លើយឆ្លងទេពីព្រោះយើងអត់យកណាណាធ្វើជាសត្រូវទេសត្រូវរបស់យើងគឺជនខលខូចសត្រូវរបស់យើងគឺអ្នកដែលធ្វើបាបប្រជារាស្ត្រតូចតាចបាទអញ្ចឹងយើងបន្តការងាររបស់យើងទៅមុខគឺអ្នកទាំងអស់ហ្នឹងគឺយើងទិសដៅរបស់យើងមុខសញ្ញារបស់យើងគឺរិះគន់កែលម្អទៅលើមនុស្សខលខូចដែលធ្វើបាបអ្នកទុនខ្សោយបាទនេះជាអ្វីដែលយើងបន្តដំណើរទៅមុខតទៅមុខទៀត
យើងក៏មានថយទេបាទចឹងទេខ្ញុំសូមមានមតិប៉ុណ្ណឹងហើយខ្ញុំសូមអស់ហើយបើខ្ញុំមានការនិយាយខុសឆ្គងដោយប្រការណាមួយសូមមេត្តាខមមិនទីទៀននៅក្នុងនោះមកហើយក៏សូមអរគុណបងប្អូនទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលតែងតែបារម្ភពីខ្ញុំគ្រប់ជំហានបាទបារម្ភពីខ្ញុំតែខ្ញុំមិនអីទេបាទកូនខ្មែរអ្នកកូនខ្មែរអ្នកខេត្តព្រៃវែងមិនស្លាប់ទេថ្មីត្បិតតែកំសត់តិចតួចតែមិនស្លាប់ទេយើងនៅបន្តដំណើរការងារដើម្បីជាតិនិងប្រជាជនរបស់យើងតទៅមុខទៀតបាទដោយឈរនៅលើគោលការណ៍គោរពច្បាប់គោរពសិទ្ធិអ្នកដទៃបាទយើងសូមអរគុណសូមជម្រាបលាអរគុណបងប្អូនទាំងអស់គ្នា